បុណ្យដល់បងប្អូនខ្មែរយើងទាំងអស់បាទសម្រាប់បិណ្ឌ8ថ្ងៃនេះមេម្ចាស់ប្រេងកំណត់សម្រាប់ក៏បានជូនលុយក្មេងៗបាទគឺច្រើនមែនតើតែម្ដងបាទនេះមកណែតាមតាមស្បាយអត់ចាគឺមេជូនលុយក្មេងៗបាទគេមកទៅថ្ងៃនេះមកធ្វើបុណ្យជុំគ្នាហើយជូនបុណ្យដល់បងប្អូនអ្នកដែលទស្សនាវីដេអូមួយនេះផងណាបងប្អូនបាទជូនបងប្អូនទាំងអស់គ្នាបាទជូនពរបងប្អូនខ្មែរយើងក៏សប្បាយទាំងអស់គ្នាបាទមេក៏ធ្វើបុណ្យជូនបងប្អូនយើងទាំងអស់គ្នាបាទក្មេងៗមកច្រើនមកនេះក្មេងមកមេដូរលុយមកច្រើនលុយរាយដើម្បីឲ្យក្មេងៗចិត្តមេម្ចាស់ប្រែងកំណត់កម្រងគឺធំធេងណាបងប្អូនបាទទៅបានគ្រប់គ្នាតែម្ដងបងយើងទៅតបីមិនបានចូលវត្តក៏គាត់ធ្វើបុណ្យដែរបងប្អូនបាទថ្ងៃនេះគឺគាត់ថ្ងៃកំណត់កម្រោះមេកំណត់កម្រោះចាស់ប្រែងកំណត់កម្រោះបាទដឹងបានអស់គ្នាបានឲ្យទៅម្លេចបានឲ្យទៅម្លេចអូនឲ្យអ្នកក្រោយបានម្ដងចាំមេបងអើយ បានអស់គ្នាបានអស់គ្នា និយាយរួមទៅយើងធ្វើបុណ្យស្បាយស្បាយទាំងអស់គ្នាបងប្អូនស្បាយស្បាយធ្វើបុណ្យស្បាយស្បាយបានធ្វើបុណ្យស្បាយបងប្អូនហើយនេះមេឲ្យទៀតបងប្អូនថែមទៀតនេះច្រើនបងប្អូននិយាយរួមទៅយើងបើកចិត្តទលាយទាំងអស់គ្នាយើងចូលរួមធ្វើបុណ្យទាំងអស់គ្នាបាទធ្វើល្អក៏ដូចជាបង្ហាញទៅដល់សង្គមជាតិយើងនេះកុំឲ្យឃើញកុំបានទៅ ចូលក្រៅខុសជួចូលជួ មកតែទៅមកទៅ ចែកលុយ បាត់ចូលហើយ ជួទៀតឯងនេះតិច បានហើយបាច់ចាញ់មេញបាច់មួយ ទៅមករឿងបងអើយ អត់ចេះ មេទឹក ពេញវត្តហើយកុំឲ្យក្មេងៗប៉ិនសុំពេកឥឡូវឲ្យហ្មង អូយធ្វើបងនោះ សាវសាន់សុកល្អ អើយអើយពេលគាត់ជួយច្រើនមែនទេ គ្រូបានល្អបងប្អូនបាទចឹងទេញ៉ៃញ៉ៃ មកទេបងមកក្មេងផ្ទះជួលច្រើនណាក្រោយទៅសុទ្ធតែផ្ទះជួលហើយបើក្មេងក្នុងភូមិមិនមកវិញទេ នេះឥឡូវមេថែមលុយទៀតបងប្អូនថែមលុយទៀតបងប្អូនបីតិចតួចក៏ជាទឹកចិត្តមួយដ៏ធំធេងបងប្អូន លោកក៏ជួយអរគុណបងដែរ អរគុណច្រើនបងអរគុណចែកបុណ្យទាំងអស់គ្នា សើពួកសើលោកអ៊ំសម្រួលបានល្អមែនទេ មេខ្ញុំក៏ធ្លាប់បាបងប្អូនបាននៅទូចមានគេចែកលុយគាត់គាត់ស្បាយពេលធំឡើងក៏រកស៊ីមានបានគាត់ចែកលុយវិញអ្នកដែលធ្លាប់ក្រលំបាកគាត់យល់ហើយមេខ្ញុំគាត់គោរពឲ្យតម្លៃអ្នកក្រអ្នកលំបាកបងប្អូន មួយច្រើនដល់សុំសុំមេខាងចូលក្នុងគ្នាចែកដល់គ្នាបណ្ដោយទៅ ចែកចូលគ្រប់គ្នា អស់ហើយអស់ហើយខ្ញុំចំណាំមកបានទាំងអស់ ឥឡូវបងនេះបន្ទាប់ពីចែក នេះឥឡូវមើលដកលុយបងប្អូនដកលុយជូនពូពូសាន់សុកទៅជាការពារបាទ ដល់ខយខយមែនអីទេ លុយដុំដកជូនពូពូជាការពារបាទលុយរេដកជូនក្មេងៗឥឡូវមេជូនអ្នក20000បាទបាទទឹកចិត្តមេបង បាទអរគុណច្រើនជួយបងជីវកម្មបងរីចម្រើន បាទបាទបងប្អូនគ្រប់ត្រកំណត់ក្រមិនខកបំណងទេពេលដែលគាត់រកទីមានបានគាត់ជួយអ្នកក្រលំបាកគាត់ដឹងគុណអ្នកក្រគាត់ឲ្យតម្លៃអ្នកក្រលំបាកបងប្អូន ចាំបានទឹកដល់អបអរ